ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាអ្នកនាងធីសវណ្ណថាប្រចាប្រកាសគម្រោងផ្ដល់អាហារូបករណ៍ថ្នាក់មហាវិទ្យាល័យ 100% ដល់និស្សិតចំនួន100នាក់ចាលោកអ្នកពិតជាបានដឹងហើយថាអ្នកនាងធីសវណ្ណថាគឺជាតារាដ៏ចាគឺជាបុគ្គលដ៏ល្បីមួយរូបថែមទាំងមានចិត្តធម៌សប្បុរសជួយសម្រាប់អ្នកមានផលវិបត្តិផ្សេងផ្សេងទៀតផងប៉ុន្មានខែមុននេះគឺជាថ្ងៃរៀបមង្គលការរបស់អ្នកនាងធីសវណ្ណថាឥឡូវនេះអ្នកនាងធីសវណ្ណថាបានចេញគម្រោងថ្មីគឺប្រកាសដល់អាហារូបករណ៍ដល់និស្សិតថ្នាក់មហាវិទ្យាល័យចំនួន100នាក់ទៀតផងដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងអ្នកនាងធីសវណ្ណថាកាន់តែលំអិតសូមប្រិយមិត្តចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងមិនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎នៅមុននេះបន្តិចអ្នកនយោបាយវ័យក្មេងមានឈ្មោះបោះសម្លេងគឺអ្នកនាងធីសវណ្ណថាបានប្រកាសគម្រោងផ្ដល់អាហារូបករណ៍ដល់និស្សិតចំនួន100នាក់ដោយធ្វើការស្នើអាហារូបករណ៍ងាយៗដោយគ្រាន់តែ comment ដាក់ឈ្មោះនិងលេខទូរស័ព្ទសម្រាប់ធ្វើការទំនាក់ទំនងទៅគឺបានហើយដោយអ្នកនាងធីសវណ្ណថាបានបង្ហោះយ៉ាងដូចនេះថានាងខ្ញុំមានគម្រោងអាហារូបករណ៍ 100% ចំពោះនិស្សិត100នាក់សិក្សាថ្នាក់មហាវិទ្យាល័យនៅរាជធានីភ្នំពេញផ្ដល់កន្លែងស្នាក់នៅឥតគិតថ្លៃរកការងារជូននិស្សិតប្រាក់ខែពី$280ដល់$250ដើម្បីធ្វើចាដើម្បីធ្វើការស្នើសុំអាហារូបករណ៍សុំខមមិនដាក់ឈ្មោះនិងលេខទូរស័ព្ទរបស់និស្សិតដែលបានជាប់ថ្នាក់អាហារូបករណ៍សូមបញ្ជាក់ផងដែរថានាងខ្ញុំគឺទទួលបាននិស្សិតអាហារូបករណ៍ក៏ផ្ដល់អាហារូបករណ៍ឲ្យនិស្សិតបានចំនួន100នាក់សូមប្រញាប់រួសរាន់ឡើងក្នុងការដាក់ឈ្មោះក៏ដូចជាលេខទូរស័ព្ទខមមិនចូលផេករបស់នាងខ្ញុំធីសវណ្ណថាចាដូច្នេះតបព័ត៌មានតតងទៅនឹងរឿងរ៉ាវរបស់អ្នកនាងធីសវណ្ណថាដែលមានចាចិត្តល្អព្រមទាំងផ្ដល់នៅប្រាក់ចានៅប្រាក់ជាច្រើនជូនទៅដល់និស្សិតមហាវិទ្យាល័យរបស់យើង 100% សម្រាប់សិស្សថ្នាក់អាហារូបករណ៍ដល់និស្សិតចំនួន100នាក់នោះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតតតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃដែរនោះសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំសម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា